អ្នកគ្រូមានតែឃើញសម្ភារៈនៅលើតុផ្លែកផ្លែកហ្នឹងចាខ្ញុំមកនេះស្អីគេគ្រូស្គាល់ខ្សែហ្នឹងឯងអត់ទេគ្រូដូចមិនខ្សែធម្មតាដែលគេចងអីវ៉ាន់ទេខ្សែបើនិយាយទៅហ្នឹងបើយើងប្រើវាបច្ចេកទេសគេហៅថាខ្សែអាប់ខ្សែអាប់បាទដូចខ្សែកាសែតហ្នឹងឯងបាទហេខ្សែខ្សែតែលោងចឹងអានេះមានលោងណាអូអានេះមានស្អីគេឃើមឃើមឃើមនេះចាមកខ្ញុំស្ទាបមកឃើមមកខ្លះខ្លះឃើមមកខ្លះលោងអូមកខាងឃើមមកខាងលោងខាងលោងចាចុះនេះខ្ញុំកាន់ហើយកៅកៅផ្លាស្ទិកនោមណាបាទកៅផ្លាស្ទិកទឹកហ៎ចាបាទនេះគេស្តាក់គេស្ទីលរបស់គេទេហ្នឹងណាបាទនេះដល់ដើម្បីកាន់យេះទេតាមប៉ុតទៅចាបាទតែនេះគេគ្រូស្គាល់ហ្នឹងប៉ោងប៉ោងអាកៅកៅដូចគ្នាទេគ្រូណាចាអញ្ចឹងគ្រូគិតថាខ្ញុំយកសំភារទាំងអស់ហ្នឹងមកធ្វើអីលោកគ្រូចង់ឲ្យបង្កើតសោទៀតហ៎បាទខ្ញុំគិតថាខ្ញុំយកហ្នឹងមកបង្កើតសោទៀតដែរអូខ្ញុំចង់ឲ្យនេះលើសំឡេងបាទវាកើតទៅជាសោម្ដងចឹងគ្រូគិតថាគ្រូជួយមិនខ្ញុំមានការសោះហើយឥឡូវគ្រូសាក់កោសវាលេងលេងមានសោះអត់កោសខាងក្រើមឬកោសខាងលោអាហ្នឹងមានក្រើមទាំងសងខាងលឺលឺតាលោកគ្រូពេលខ្ញុំកោសខាងក្រើមហ៎ពេលកោសខាងលោលឺកោសខាងលោលឺចាហ្នឹងមានលោមានក្រើមចាបាទគ្រូគិតថាមានលឺសាពេលខ្ញុំកោសខាងក្រើមលឺតិចតិចខ្ញុំលឺខ្ញុំគិតថាលឺឫសាមានកលាក់កលាក់ក្រើមនេះតាមមានកលាក់កលាក់គ្រើមយកចាកលាក់កលាក់ហ្នឹងវាបង្កើតឲ្យមានលំញ័រអូលំញ័រគេទៅវាមានលំញ័រយកនេះគេចកមកគ្រូទៅកាត់ទៅវាមានលំញ័រដល់មានលំញ័រវាធ្វើឲ្យឮសូសូសំឡេងចាហេឮសូសូសំឡេងងៀតងៀតតែម្ដងហ្នឹងហើយចាឮសូសូសំឡេងអញ្ចឹងបងតែគ្រូកោសខាងលំវិញអត់មានកាត់សោះចាហេកោសទៅអត់មានឮសូសំឡេងសោះអត់ឈឺចាបាទអញ្ចឹងដើម្បីចង់ឲ្យសំឡេងមាននេះលឺកាន់តែខ្លាំងចាធ្វើមិនទៅលោកគ្រូនៅគិតថាធ្វើមិនគិតមិនគិតមើលសិនអ្នកគ្រូតែឃើញអុបប្លើអុបប្លើគេត្រូវដាក់ម៉ោងអានេះធំម៉ាស់អូបន្ថែមឧបករណ៍អីផ្សេងទៀតទូចមួយវាលឺតែតែវាលឺតិចចាអញ្ចឹងយើងចង់ឲ្យលឺខ្លាំងយើងបន្តវាទៅក្នុងអីថែមអូបលឺណាអាធំផ្សេងទៀតអាកាន់អាធំកាន់តែលឺខ្លាំងហើយច្រើនទៀតហ្នឹងហើយណាអាហ្នឹងគឺគេហៅថាឧបករណ៍បំពងសម្លេងអញ្ចឹងអញ្ចឹងអានេះវាមានសម្លេងហើយឯងចាពេលយើងតោះទៅមានសម្លេងឯងតែយើងចង់ឲ្យសម្លេងវាលឺខ្លាំងឲ្យលឺខ្លាំងបាទអញ្ចឹងថែមឧបករណ៍អីដើម្បីជួយបង្កើនបាទថែមឧបករណ៍ជួយថែមអីគ្រូឥឡូវថែមប៉ោងអញ្ចឹងអោញឹកខ្ញុំដាក់ក្បែរប៉ោងអញ្ចឹងហ្នឹងគ្រូគោទៅកាន់លឺលឺខ្លាំងអូលឺខ្លាំងជាងមុនគ្រូបាទខ្ញុំគិតថាហេតុអីលឺសូរកាន់តែខ្លាំងដែរអញ្ចឹងមិនមែនលោកគ្រូថាពេលខ្ញុំកោតផ្នែកក្រើមហ្នឹងវាបង្កើតជាលំញ័រជាលំញ័រអញ្ចឹងលំញ័រហ្នឹងប៉ះនឹងប៉ោងប៉ោងទៀតដែរគ្រូបាទលំញ័រហ្នឹងវាទៅវាប៉ះវិញប៉ោងប៉ោងនេះចាំប៉ោងប៉ោងវាញ័រដែរអូញ័រដែរអញ្ចឹងញ័រហ្នឹងវាធ្វើឲ្យដៃគ្រូវាញ័រដែរអញ្ចឹងដល់ញ័រប៉ះវិញញ័រញ័រកាន់តែខ្លាំងទៅសូរសម្លេងនេះកាន់តែលឺចាឮខ្លាំងជាងមុនបាទចឹងតែគ្រូសាក់ដាក់នេះអូឥឡូវខ្ញុំបើសិនខ្ញុំសាក់មួយកៅនេះវិញគ្រូណាខ្ញុំដាក់ចឹងដូចគ្នាគ្រូបាទបាទហ្នឹងចាបាទចឹងមកកៅហ្នឹងកាន់តែស្ដើងកាន់តែស្ដើងណាចាកាន់តែធំមានលឺកាន់តែខ្លាំងអញ្ចឹងឯងគ្រូអានេះកៅវិញយើងយ៉ាហើយយើងយកនេះស្ដើងនេះយ៉ាកៅកាន់ស្ដើងហ្នឹងចាគោទៅកាន់តែលឺខ្លាំង
ឃើញឮកាន់តែខ្លាំងចាឮខ្លាំងជាងមុនបាទឮកាន់តែខ្លាំងជាងមុនអញ្ចឹងមកវាកាន់តែស្ដើងវាកាន់តែធំឮកាន់តែខ្លាំងជាងមុនអូដោយសារវាមានលំញ័រខ្លាំងចាស្ដើងវាឆាប់ញ័រណាចាអញ្ចឹងដើម្បីចង់ឲ្យបានសំឡេងកាន់តែឮគេបន្ថែមឧបករណ៍បាទឲ្យឧបករណ៍បំពងសំឡេងបំពងសំឡេងច្រើនបំពងសំឡេងអូខ្ញុំយល់ហើយលោកគ្រូ